សួស្តីសូមស្វាគមន៍មកកាន់ឆាណែល YouTube ខ្មែរ Hotnews យើងខ្ញុំហើយថ្ងៃនេះដែរយើងខ្ញុំសូមលើកយកគ្រឿងរ៉ាវ បេក្ខជន Master Chef ខ្មែររដូវកាលទី2លោកយូរ៉ាដែលមានទឹកចិត្តគួរឲ្យសរសើរចំពោះកូនរបស់ Chef រិទ្ធីដែលបានទទួលមរណភាពកាលពីថ្ងៃទី21កន្លងមក បេក្ខជន យូរ៉ាសុកចិត្តធ្វើរឿងមួយនេះចំពោះកូនស្រីច្បង Chef រិទ្ធី ថ្វីត្បិតសេះរិទ្ធីមិនមានវត្តមាននៅលើលោកនេះក៏ពិតមែនតែបេក្ខជនមាស្តឺសេះខ្មែរយូរ៉ានៅតែបន្តការអនុស្រឡាញ់ដល់កូនកូនរបស់ឆេហ្វដែលនៅក្មេងនៅឡើយយ៉ាងណាមិញថ្មីៗនេះលោកបានសន្យាថានឹងធ្វើរឿងមួយនេះសម្រាប់កូនរបស់ឆេហ្វស៊ឺសុផុនរិទ្ធីថែមទៀតផងគេចាំបានថាក្រោយពីសេះរិទ្ធីបានទទួលមរណភាពទៅលោកបានបន្សល់នូវកូនប្រុសស្រីចំនួន 3នាក់ ដែលកូនស្រីច្បងទៅនឹងបញ្ចប់ការសិក្សាថ្នាក់ទី12ហើយកូនស្រីទី2រៀនថ្នាក់ទី6និងកូនប្រុសទី3រៀនថ្នាក់ទី8ដោយឡែកកូនស្រីច្បងរបស់សេះរិទ្ធីមានបំណងចង់បន្តការសិក្សាផ្នែកភាសាអង់គ្លេសនៅសាលាបញ្ញាសាស្ត្រតែក្រោយពីឪពុករបស់នាងលោកស៊ឺសុផុនរិទ្ធីលាចាកលោកទៅបំណងរបស់នាងអាចនឹងត្រូវអាក់ខានដោយសារមិនមានលទ្ធភាពក្នុងការបង់ថ្លៃសាលា ក្នុងនោះយូរ៉ាដែលត្រូវគេសង្ស័យថាជាម្ចាស់ពៀនមាស្តឺឆេហ្វខ្មែររដូវកាលទី2បាននិយាយថាសម្រាប់លោកមិនមានលទ្ធភាពអ្វីជួយបានច្រើនទេតែយ៉ាងណាលោកនឹងខិតខំប្រឹងប្រែងដើម្បីសុំអាហារូបករណ៍ពីថ្នាក់គ្រប់គ្រងសាលានេះដើម្បីជួយដល់កូនរបស់ឆេហ្វឲ្យបានបន្តការសិក្សាហើយបើមិនបាននៅសាលានេះក៏នឹងព្យាយាមសុំសាលាផ្សេងថែមទៀតផង យូរ៉ាបានឲ្យដឹងថាលោកពិតជាមានមនោសញ្ចេតនាស្រឡាញ់និងគោរពដល់ឆេហ្វរិទ្ធីខ្លាំងណាស់ជាក់ស្ដែងពេលឆេហ្វមានជីវិតតែងលើកទឹកចិត្តនិងផ្ទះដៃដល់លោកមុនគេពេលដែលលោកធ្វើបានល្អដូចនេះទោះមិនមានវត្តមានឆេហ្វនៅលើលោកនេះក្តីក៏លោកនៅតែបន្តការស្រឡាញ់ដល់ក្មេងៗដែលជាកូនរបស់ឆេហ្វហើយលោកនឹងជួយទៅតាមលទ្ធភាពប្រសិនបើកូនៗរបស់ឆេហ្វមានបញ្ហាបន្ទាន់អ្វីត្រូវពឹងពាក់លោកនឹងអាចជួយបានភ្លាម ក្នុងនោះលោកថែមទាំងជួយឲ្យកូនស្រីច្បងរបស់ឆេហ្វរិទ្ធីអាចមកធ្វើការនៅក្នុងហាងបបរកង្កែបរបស់លោកជាអ្នកគិតលុយថែមទៀតផងហើយអ្វីដែលពិសេសយូរ៉ាថែមទាំងចេញការមួយសម្រាប់កូនកូនរបស់ឆេហ្វអាចមកទទួលទានអាហារនៅហាងរបស់លោកដោយមិនគិតថ្លៃផងដែរទឹកចិត្តដ៏ទូលាយរបស់បេក្ខជនយូរ៉ាបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រមានការកោតសរសើរដល់រូបលោក ដែលនៅក្មេងតែបែរជាមានទឹកចិត្តស្រឡាញ់រាប់អាននិងចេះជួយដែលមិនសម្លឹងឃើញផលប្រយោជន៍បែបនេះសោះក្នុងនោះក៏មានអ្នកគាំទ្រខ្លះលើកឡើងថាវិញ្ញាណខន្ធឆេហ្វរិទ្ធីប្រកាសជាសប្បាយចិត្តដែលបានឃើញយូរ៉ាជាមនុស្សល្អផ្ដល់ក្តីស្រឡាញ់ដល់កូនកូនលោកបែបនេះដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីៗមុនគេតាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុច like subscribe និងរូបកណ្ដឹងនៅក្នុង channel YouTube ខ្មែរ Hotnews របស់យើងខ្ញុំសូមអរគុណ